ាញសង្គមផ្ទុះរឿងឡានថ្មីអត់ទាន់ធ្វើសាក់លេខសោះម្ដេចលោកវលីទៀលលុយគ្នាច្រើនម្លេះសហការឧបត្ថម្ភដោយសាប៊ូបណ្ដោះសសារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់ផ្សារអូឡាំពិកសុផាម៉ាតមានទំនិញជាច្រើនមុខសម្រាប់ដំណើរការប្រចាំថ្ងៃរបស់លោកអ្នកវិតវីជាផលិតផលគ្រឿងបរិក្ខារទូរស័ព្ទដៃគុណភាពកម្រិតស្តង់ដារដើម្បីជីវិតទាន់សម័យ Viger ជា idol របស់លោកអ្នកយ៉ាងសិក្របឯកទេសអាជីវកម្មរបស់លោកអ្នកទឹកដោះគោប៉ាឆុងផលិតពីទឹកដោះគោសុទ្ធ 100% កុងហ្វូឡុងជានិមិត្តសញ្ញាបរិក្ខារទូរស័ព្ទឈានមុខគេនៅកម្ពុជាកាលពីថ្ងៃទី4ខែកក្កដាឆ្នាំ2019មានការភ្ញាក់ផ្អើលពេញបណ្ដាញសង្គមរហូតមានការแชร์ចែករំលែកតៗគ្នាយ៉ាងច្រើនពាក់ព័ន្ធនឹងរឿងឡានថ្មីទើបទីបាន10ថ្ងៃអត់ទាន់បានធ្វើសាក់លេខសោះត្រូវបានលោកប៉ូលីសទាលុយគ្នាច្រើនរហូតធ្វើឲ្យក្នុងភ្នែកមហាជនមានការរិះគន់យ៉ាងខ្លាំងក្នុងនោះយោងតាមគណនី Facebook ឈ្មោះស៊ីមច័ន្ទស៊ីបានបង្ហោះទាំងស្រុងថាហត់ឈាមគ្នាទាំងរស់ពេកហើយនេះជាសកម្មភាពប៉ូលីសចរាចរណ៍ខេត្តស៊ីមរាបចំណុចផ្លូវ60ម៉ែត្រថ្ងៃទី2ខែកក្កដាឆ្នាំ2019ដែលលោកបានខាត់ឡានទៅតែទិញបាន10ថ្ងៃហើយពីនេះចំនួន40ម៉ឺនរៀលដែលឡានគ្មានសាក់លេខដែលហេតុថាលើការកំណត់ចំនួន3ថ្ងៃគាត់ថាចរាចរណ៍ថ្មីឡានជិះគ្មានសាក់លេខបានតែ7ថ្ងៃពីទិញមានរឿងជាច្រើនកំពុងជួបបញ្ហានេះសូមលោកមេប៉ូលីសជួយមើលផងតើឡានគ្មានសាក់លេខអាចជិះបានប្រមាណថ្ងៃបន្ទាប់ពីទិញធ្វើសាក់លេខ7ថ្ងៃរួចរាល់ដែរឬអត់ជួយបកស្រាយផងអរគុណក្រោយមានការបង្ហោះក៏ក្រៅពេញបណ្ដាញសង្គមរួចមកស្រាប់តែមានគណនី Facebook បងប្រុសម្នាក់បានខឹងសម្បាទៅនឹងអ្នករីគុណនិងខមមិនជារូបភាពមេត្រាច្បាប់ចរាចរណ៍ថាមេត្រា12ត្រូវពីនៃអន្តរការចំពោះជនណាប្រើប្រាស់យានយន្តដោយគ្មានបានសម្គាល់យានយន្តឬគ្មានផ្លាកលេខដូចតទៅចំនួនទឹកប្រាក់400,000រៀលសម្រាប់យានយន្តធុនស្រាលចំនួនទឹកប្រាក់800,000រៀលសម្រាប់យានយន្តធុនធ្ងន់ក្នុងករណីដែលជនល្មើសធ្លាប់ទទួលរងការពិន័យអន្តរការម្ដងរួចហើយតែនៅតែបន្តបាត់ល្មើសនេះទៀតក្នុងអំឡុងពេល6ខែគិតចាប់ពីការពិន័យអន្តរការលើកមុនត្រូវកសាងសំណុំរឿងបញ្ជូនទៅកាន់អយ្យការអមសាលាដំបងចំពោះតោចក្រយានយន្តឬតោចក្រយានយន្តសណ្ដងរមាក់ឬត្រីចក្រយានយន្តត្រូវអនុវត្តតាមបញ្ញត្តិនៃមាត្រា9ខាងលើនេះនឹងថែមទាំងសរសេរទៀតថាកំថាឡើយ3ថ្ងៃត្រឹមតែ1ថ្ងៃក៏មានសុពលភាពដែរក្នុងនាមជាប្រជាពលរដ្ឋត្រូវចេះទទួលស្គាល់កំហុសរបស់ខ្លួនមេត្តាយល់ពីទូនីតិជាពលរដ្ឋល្អខ្លះផងនាងខ្ញុំអាចស្នាប់កម្មវិធី TVAB 99វិនិតិសហការឧបត្ថម្ភដោយ Viger ជា idol របស់លោកអ្នកសាប៊ូបណ្ដោះសសារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់កុងហ្វូឡុងជានិមិត្តសញ្ញាបរិក្ខារទូរស័ព្ទឈានមុខគេនៅកម្ពុជាទឹកដោះគោប៉ាឆុងផលិតពីទឹកដោះគោសុទ្ធ 100% យ៉ាងសិក្របឯកទេសអាជីវកម្មរបស់លោកអ្នកវិតវីជាផលិតផលគ្រឿងបរិក្ខារទូរស័ព្ទដៃគុណភាពកម្រិតស្តង់ដារដើម្បីជីវិតទាន់សម័យផ្សារអូឡាំពិកសុផាម៉ាតមានទំនិញជាច្រើនមុខសម្រាប់ដំណើរការប្រចាំថ្ងៃរបស់លោកអ្នកទាញយក One FKX និង FTVFB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស